បាទជាប្រឋមខ្ញុំបាទសូមអរគុណកាយបាទគោរពនិងជម្រាបសួរសុស្ដីនិងសូមស្វាគមន៍សាច់ថ្មីមកកាន់ Channel Kha Tej Chey ដែលជា Channel ចែករំលែកនៅវីដេអូក៏ដូចជាព័ត៌មានតាក់ទងទៅនឹងរពលផ្ទៃថ្មីជូនលោកអ្នកច្រៀងរាល់ថ្ងៃបាទអរគុណចំពោះប្រិយមិត្តទូទាំងជននិងមិត្តទាំងអស់គ្នាដែលបានជួយគ្រប់តរក៏ដូចជា Sponsor នៅ Channel Kha Tej Chey ផងដែរ បាទខ្ញុំក៏សូមអរគុណយ៉ាងក្រៃលែងបាទផងដែរដែលចំពោះការ sponsor និងការគាំទ្ររបស់ fan fan ទាំងអស់គ្នាផងដែរបាទនៅក្នុងនេតិព័រមៀន បាទរបស់ឆាណែលខាតេជជីថ្ងៃនេះគឺនឹងចែកអំឡែកអំពីព័រមៀនតកតនតឹងរបយុន Mazda CX30 ប្រើប្រាស់ទុកបោបាទប្រើប្រាស់ទឹកបោស៊េរីឆ្នាំ2021បាទហើយតម្លៃរបស់វានឹងគឺប្រមាណទៅប្រិមិត្តបាទអញ្ចឹងតកតនតម្លៃខ្ញុំនឹងជម្រាបជូនអ្នកទាំងអស់គ្នានៅក្នុងអានេះវីដេអូនេះផងដែរបាទដូចនេះសូមប្រិមិត្តទស្សនិកជននិងមិត្តទាំងអស់គ្នាកុំភ្លេចរងចាំតាមដានក៏ដូចជាសំដាប់ក៏ដូចជាទស្សនាជាមួយនឹងខ្ញុំបាទបាទអ្នកទាំងអស់គ្នាបាទ โอเคអញ្ចឹងសម្រាប់ប្រិយមិត្តទស្សនិកជននៅមិត្តប្រជាអុកគ្នាដែលពំទានបានជួយចុច subscribe នៅ channel Khatajigi បងប្អូនអាចជួយចុច subscribe នៅប៊ូតុងខាងក្រោមនិងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗពី channel របស់យើងបាទបាទហើយបងប្អូនក៏អាចជួយចែករំលែកក៏ដូចជាជួយឲ្យមានដៃម្ញរមួយបាទដើម្បីជួយលើកទឹកចិត្តបាទក៏ដូចជា sponsor ដល់ channel Khatajigi ផងដែរបាទហើយបងប្អូនក៏អាចបញ្ចេញមតិបាទក្នុងការរីកគុណក៏ដូចជាជួយជាយោបល់ បាទឬក៏ហៅថាមានអវ័យចែករម្លែកបន្តទៀតអាចឲ្យយោបល់មកខ្ញុំក៏បានដែរបាទអរគុណហើយខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងជួយបន្តនៅគ្រប់តរបន្តទៀតបាទអូខេអញ្ចឹងឥឡូវនេះកុំអោយខាតពេលវេលាយូរបាទសូមអញ្ជើញប្រិយមិត្តទូតឯកជនទាំងមិត្តព្រះអរគ្នារីរេរសំដាប់ក៏នឹងទស្សនានៅព័ត៌មានអតតតតនឹងម៉ាសដា C30 ទៀតវឆ្នាំ2021ដែលខ្ញុំបានធ្វើការលម្អិតជូនដោយតតនេះបាទ ថ្មីថ្មីនេះយោងតាមការបង្ហាញព័ត៌មានរបស់របយន្តស៊េរីថ្មី Mazda CX30 ឆ្នាំ2021បានឡើងថារបយន្តចំនួនថ្មីនេះគឺទទួលបាននូវការ upgrade យ៉ាងខ្លាំងជាពិសេសគឺនៅក្នុងផ្នែកម៉ាស៊ីននិងកង់របយន្តនេះនៅក្នុងតន័យថ្មីនេះគឺបានបញ្ជាក់ថារបយន្តនេះម៉ាស៊ីនប្រភេទ4ស៊ីឡាំងដែលមានទំហំបាទគឺ2.5 liter និងមានភ្ជាប់នូវបច្ចេកវិទ្យា Turbocharger ផងទៀត បាទផងផងដែរតាមការបញ្ជាក់នៅក្នុងប្រពုបខាងលើនេះបានឲ្យដឹងថាសម្រាប់ម៉ាស៊ីនថ្មីនេះមានកម្លាំង250សេះបាទដែលអေါ်មកជាមួយនឹងកម្លាំងរមួលកម្រិត320 IB ST ធៀបជាមួយនឹងចំនួនមុនដែលកម្លាំងត្រឹមតែ186សេះនិងមានមកជាមួយនឹងបាទជាមួយនឹងកម្លាំងរមួលគឺត្រឹមតែកម្រិត186 IB ឬក៏ ST ផងនោះបាទប្រពုបរដែលនេះបានបញ្ជាក់បន្ថែមថារបយន្ត CX បាទマスダ CX30 ទៀតបូនេះក៏មានការអាប់ក្រេតទៅលើកញ្ចក់ខាងក្រៅនិងទំហំកង់ផងដែរដោយប្រភេទកង់ថ្មីនេះគឺមានទំហំ18អ៊ីញតែមានការឌីហ្សាញជាមួយនឹងពួរខ្មៅរលោងស្អាតមែនទែនអ្វីដែលរឹតតែអស្ចារនោះគឺយ៉ាងពួរខ្មៅនេះមើលទៅពិតជាសោះស្អាតនិងតាក់ភ្នែកខ្លាំងមែនទែនប្រិយមិត្តបាទក្រុមហ៊ុនマスダក៏មានការបន្ថែមនៅជំនឿថ្មីមួយទៀតសម្រាប់រថយន្តនេះផងដែរ ដោយជម្រើសនៃការជ្រើសរើសកង់នេះគឺស្ថិតនៅក្នុងក្នុងតំព័រ Accessory Pack របស់ក្រុមហ៊ុន Mazda ផ្ទាល់តែម្ដងជម្រើសថ្មីនោះគឺមានយ៉ាន់ថ្មីប្រភេទ Matte Black 18 in wheel ដែលលោកអ្នកត្រូវចំណាយប្រាក់បន្ថែមពីលើតម្លៃឡានចំនួនបាទ1399.80ដុល្លារបន្ថែមទៀតបាទអញ្ចឹងបើសិនបាទប្រិយមិត្តទូទៅជនបាទចង់បានប្រភេទគេថាយ៉ាន់ Mat Black 18 inch wheel នឹងគឺអ្នកគ្នាត្រូវតែចំណាយលុយបន្ថែមបាទគឺ1399.80ដុល្លារបន្ថែមទៀតបាទມັນបានយ៉ាន់ប្រភេទហ្នឹងបាទមួយទៀតក្រុមហ៊ុន Mazda ក៏ផ្ដល់នៅជ្រើសកង់ផ្សេងទៀតផងដែរនោះគឺប្រភេទ BBS wheel ដែលកង់នេះគឺមានតំនឹងស្រាលជាងកង់ទំហំ18 inch ធម្មតាប៉ុន្តែតម្លៃរបស់កង់នេះក៏ថ្លៃជាងផងដែរ បាទអញ្ចឹងកង់ BBS Wheel មួយគ្រាប់គឺមានតម្លៃ918.95ដុល្លារបាទសម្រាប់កង់មួយគ្រាប់ហើយមែនអរគញចង់បាន Sensor ប្រភេទ TPMS Sensor ទៀតអ្នកអរគញត្រូវបុកបន្ថែមតម្លៃ60.99បាទតម្លៃបន្ថែមបាទលុយ60.96ដុល្លារបន្ថែមទៀតបាទក្នុងមួយគ្រាប់បាទដូចនេះបើប្រើប្រាស់នៅកង់ប្រភេទ BBS Wheel នេះ សម្រ like ាប់រយជន Mazda CX30 ប្រ okay. ើប <sext router> <sp> <renovations> ្រាស់ទឹកបោគឺត្រូវចំណាយបន្ថែមគឺរហូតដល់3919.76ដុល្លារបន្ថែមទៀតគូបញ្ជាផងដែរថាសម្រាប់រយជន CX30 ទឹកបោឆ្នាំ2021គឺមានតម្លៃចាប់ដើមពី29000សំទោពី29900ដុល្លារឡើងទៅបាទអញ្ចឹងតម្លៃវាគឺចាប់ពី29900ដុល្លារឡើងទៅបាទ ហើយតាក់តតក្នុង accessary ឯងផ្សេងៗនេះគឺលក់ក្រៅបាទក្នុងនោះមានប្រភេទកង់18អ៊ីញបាទគេហៅថា matte black ហើយនឹងប្រភេទកង់ BBS wheel បូកទៅនឹង TPMS sensor បាទហៅថា sensor សម្ពីតខ្យល់កង់ហ្នឹងបាទអញ្ចឹងអ្នកខ្ញុំត្រូវថែមលុយវាថែមទៀតផងដែរអូខេព្រៃមិត្តទូទៅនិជនជនរួមជាតិនិងមិត្តទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អាននិងជាទីនិកលឹកបាទអំពីខ្ញុំបាទផងដែរ នេះគ <desserts> ឺជាព័រមៀនដែលតាក់តងទៅនឹងរបយន្តបាទ Mazda CX30 ដើប ô ថ្មី2021បាទដែលខ្ញុំបាទធ្វើការជម្រាបជូនអ្នកនរគ្នារួចទៅហើយបាទក្នុងនោះក៏អ្នកនរគ្នាបានដឹងអំពីតម្លៃពិសេសរបស់យ៉ាន់កង់ហើយមានពីរប្រភេទគឺប្រភេទ BBS Wheel និងយ៉ាន់កង់មួយទៀតគឺប្រភេទគេហៅថា Mat Black បាទ Mat Black បាទ Mat Black 18 in អាវីលផងដែរបាទ โอเคហើយខ្ញុំមិនដឹងថារုပ်ยนตร์នេះបាទនឹងមានវត្ថុមាននៅក្នុងពលាជានៃចាក់កម្ពុជានៅពេលណាទេបាទអាចថានេះទាំងអស់គ្នាអាចតកតទៅតាមក្រុមហ៊ុនមាសដាបាទអូខេអរគុណណាចំពោះប្រិយមទូតឯកជននិងមិត្តព្រះអស់គ្នាដែលបានចំណាយពេលវេលាតាមដានសម្ដាប់និងទស្សនា ក៏មានតើតកតទៅនឹងមាសដាសៀម30ទៀតបូសេរីឆ្នាំ2021នេះតាំងពីដំណាក់ចប់បាទឲ្យខ្ញុំបាទក៏សូមធ្វើការខណ្ឌតៃនៅភ័យទូសពីសំណាក់ប្រិមមទូតជននិងមិត្តភក្តិអោកគ្នាផងដែរបើសិនខ្ញុំបាទធ្វើការបាទថារិបាយរៀបរាប់ឬបាទកឡៃណាមួយមានការលើសលុះបាទខ្វះខាតដោយផ្កាណាមួយសូមមេត្តាអធិស្ឋានបាទនឹង អភ័យទោសឲ្យខ្ញុំបាទផងបាទហើយអ្នកនរអនេអាចធ្វើការបញ្ចេញមតិដោយធ្វើការ comment នៅនៅខាងក្រោម video ដើម្បីបញ្ចេញមតិរបស់លោកអ្នកដើម្បីឫគុណក៏ដូចជាជួយឲ្យបាល់អ្វីផ្សេងៗហើយផងដែរបាទហើយខ្ញុំសូមខំថាអ្នកដែលមិនទាន់បានចុច subscribe និង ជួយចុចប៊ូតុង subscribe នៅខាងក្រោមនិងចែករូបកណ្ដឹងដើម្បីទទួលបានព័ត៌មានក៏ដូចជាវីដេអូថ្មីថ្មីពីខ្ញុំបាទហើយអ្នកនរគ្នាក៏អាចជួយចែករំលែកក៏ដូចជាជួយឲ្យមេដៃម្នាក់មួយផងដែរប្រសិនជាបងប្អូនពេញចិត្តបាទអ케이អញ្ចឹងសម្រាប់គណៈពីនេះខ្ញុំបាទសូមគរាបលាសូមអរគុណហើយយើងជួបគ្នានៅឱកាសក្រោយទៀតផងដែរបាទ